ត្រឡប់ឯបងប្អូនត្រឡប់ឥឡូវហ្នឹងអាកាសធាតុវាត្រឹមតែ8-9 អង្សាប៉ុន្តែឥឡូវវាដុះវាចេញមកចេញស្លឹកមកវាចាប់ដើមផ្កាមកបងប្អូនផ្កានិយាយពីមួយខ្នងមួយខ្នងមួយមិនដឹងថាបើសិនជាមកដើមហ្នឹងបើយើងគិតទៅប្រហែលជាចង់ចូល1000ផ្លែតែដឹងប៉ុន្តែមិនដឹងថាវាកាន់ឬអត់ទេព្រោះឆ្នាំមុនពេលដែលចិត្តទុំលេងជ្រូកអស់លេងប៉ិនប៉ិនកដាប់ដៃហ្នឹងនៅជ្រូកអស់ទៀតហើយបងប្អូនរាប់មើលនេះមួយខ្នងមួយខ្នងមួយហ្មងនេះមើលណាឃើញទេហ្នឹងផ្កាផ្លែវាផ្លែដល់ចុងអញ្ចឹងហើយវានេះអាចចុងចុងនេះគឺមិនងាយទេនេះខ្ញុំសង្ស័យឆ្នាំនេះត្រូវបេះចោលខ្លះពួកអីចាស់ចាស់គេថាបេះចោលអាចុងចុងអញ្ចឹងទៅវាធ្វើឲ្យវាផ្លែហ្នឹងវាកាន់អញ្ចឹងចាំមើលមើលចាំមើលពេលចូលដល់ខែក្តៅតិចទៀតមិនអាចបលេះអាចុងចុងចោលព្រោះអានៅចុងចុងចេះវាមិនអាចចេញជាផ្លែញ៉ាំបានទេនេះអាចុងនេះនេះចុងអញ្ចឹងបើសិនជាអានៅគល់គល់អញ្ចឹងប្រហែលជាអាចប៉ុន្តែអាចុងចុងនេះប្រហែលជាមិនអាចមានផ្លែកាន់ទេនេះដូចចុងចុងចេះហើយមកខ្នងមួយអញ្ចឹងបងប្អូនអើយមិនទេនេះមើលណាថតពីលើអញ្ចឹងមិនឃើញច្បាស់នេះឃើញទេមើលអាម៉េចនេះហ่ะនេះតិចសឹងអីហ្នឹងលងាអឺមកសាប់អីគេនៅលើហ្នឹងអើយមើលនេះដៃជើងវាវែងវែងអូអ៊ំម៉ែជួយនេះវាវានៅអញ្ចឹងហ្នឹងហើយផ្លែច្រើនអញ្ចឹងវាមិនអាចជិះកាន់បានទេមើលទៅរកវិធីសាស្ត្រធ្វើមិននេះបងប្អូនអើយនៅចង់ចង់អញ្ចឹងនេះនេះសិតតែផ្លែគេហ្នឹងនេះនេះឃើញអត់សិតតែផ្លែហ្នឹងហើយមកនៅដល់ចង់ចង់អញ្ចឹងហ្នឹងនេះមកដើមនេះបើថាបានកាន់ផ្លែទាំងអស់វិញគ្មានទៅទុបរួចទេដើមហ្នឹងមិនយកឈើទុបចង្ងេងចង្ងាងអីចឹងទេគឺបាក់ដើមមកប្រាវតែហ្មងហ្នឹងនេះមកខាងនេះអីនេះមកខ្នងមួយនេះបងប្អូនមើលកន្លែងនេះហ៎1 2 3នេះមកម៉ែកអញ្ចឹង3ផ្លែបាត់ហើយណាអញ្ចឹងមានន័យថាវាអត់កាន់ទេអញ្ចឹងយើងបេះចោលខ្លះហើយបលេះចោលខ្លះទៅអាចុងចុងចេះអីយើងបលេះចោលតែហ្មងទៅណានេះអាចុងចុងលឺលឺនេះយើងទុកតែក្រមក្រមចេះហ៎ត្រូវតែបលេះចោលខ្លះហើយឆ្នាំនេះហ៎អត់អាចទុកឲ្យវាអញ្ចឹងឯឆ្នាំមុនបដ ாய் តាមយៈថាកម្មអត់មើលវាមានណាបាន2 3ផ្លែហ្នឹងហើយណាមួយពេលដែលរដូវកាលពេលវាចិត្តទុំអញ្ចឹងខ្ចល់ហើយភ្លៀងអញ្ចឹងវាជ្រុះអស់ដូចអានេះឲ្យបងប្អូនចាំមើលណានេះនេះអញ្ចឹងអីហ្នឹងអញ្ចឹងវាមិនមានសង្ឃឹមនៅក្នុងការកាន់ផ្លែទេនៅចុងអញ្ចឹងអីហ្នឹងមើលនេះអញ្ចឹងយើងបលេះវាចោលឲ្យហើយទៅមានអញ្ចឹងឯងយើងទុកតាអាគល់គល់វាអញ្ចឹងណាឧទាហរណ៍ដូចនេះ4ផ្លែអញ្ចឹងទៅយើងប្រឡេះចោលឥឡូវនេះមួយអញ្ចឹងទៅបើមិនអញ្ចឹងទេអាឥឡូវនេះផ្លែមកអញ្ចឹងអើយអ្នកដាំតំណាំនេះអត់ដឹងពីវិធីសាស្ត្រទេបងប្អូនអើយចេះដាំដឹងស្អីស្អីផងសម្រាប់ដាំពោតឯងអត់ដឹងខែណាពោតដឹងធំវាធំឡើងប៉ិនកជើងហ្នឹងតែពេលបេះយកមកមានណាអត់តាន់ចាញ់គ្រាប់ផងពោតតណើបយើងផ្លែធំធំហ៎នេះមើលខាងនេះធំមែនតើហើយមកខាងនេះវិញគឺ blueberry មើលស្មៅដុះអត់តាន់បានកាត់ទេ blueberry ផ្កាផ្លែបងប្អូននេះលូវរីផ្លែហើយនេះអូយលឿនមែនតើនេះផ្លែហ្នឹងផ្លែវាផ្កាវាផ្កាវាលក្ខណៈបែបនេះនេះផ្កានៅពេលដែលអាសសនឹងជ្រុះអស់អញ្ចឹងទៅវាចេញមកអញ្ចេះនេះអញ្ចឹងមានន័យថាវាចាប់ផ្ដើមផ្លែហើយបានប្លូប៊ឺរីញ៉ាំហើយឆ្នាំនេះខាងនោះប៉មសេរីសរីឆ្នាំមុនបានផ្លែម៉ានេះ2 3ឥឡូវឆ្នាំនេះមិនបានកាន់អត់ទេនេះចាំមើលផ្លែគេណែអូផ្លែនេះនេះបងប្អូនអូអូមើលតកើប៉ុណ្ណាណៃអូយចាប់បាត់ហើយ
មានតកូវបាត់ហើយហ្នឹងហើយបានអីញ៉ាំមើលតកូវវាញ៉ាំមុនយើងបាត់ហើយហ្នឹងវាទៅនៅលើដើមអញ្ចឹងបាត់នៅទៅនៅលើនឹងបាត់ហើយហ្នឹងនេះនេះមិនតកូវហើយនេះផ្លែវាទៅនៅចិត្តផ្លែអញ្ចឹងបាត់ហើយហ្នឹងអូតកូវដេកចាំស៊ីមុនយើងបាត់ហើយហ្នឹងតកូវវាដេកចាំបាត់ហើយហ្នឹងផ្លែធំវាស៊ីមុនយើងហើយកន្លែងនេះបាន3ផ្លែបាន3ផ្លែហើយនេះតកូវវាដេកចាំបាត់ហើយណាចាប់បាត់អឺដេកចាំស៊ីបាត់ហើយហ្នឹងនៅលើដើមអញ្ចឹងហើយមែនអូនេះនេះបងប្អូនផ្លែច្រើននៅតាណែខាងនេះ2 4ហើយមើលគេផ្លែបងប្អូនអើយមិនលេងមួយខ្នាំង3មួយខ្នាំង3អញ្ចឹងហ្មងមកមកចកោមវា3ផ្លែនេះអូនេះបើបានផ្លែធំធំដឹងជាល្អមកចឹងណាបងប្អូនណានេះដូចមកកន្លែងនេះអញ្ចឹង3ផ្លែហើយខាងនោះអូតាមកមិនទេគ្មានបានស៊ីទេទេឆ្នាំនេះនោះតកៅវាស៊ីមុនយូអូតកៅច្រើនណាស់លោកអើយពេញតដើមទាំងអស់នេះខាងនេះអានោះតកៅមួយទៀតហ្នឹងណាអូយតែពេញចឹងព្រឺរោមខ្ញាក់ខ្ញាឯងបងប្អូនអើយណានេះតកៅទៀតហ្នឹងណាហើយនេះវាដេកចាំស៊ីឡើយនេះនេះមាន3ផ្លែដល់ពេលនេះវាដេកចាំស៊ីបាត់ហើយណានេះតកៅហ្នឹងចាប់បាត់ហាដេកចាំស៊ីអញ្ចឹងណាធំមកបងប្អូនអូធំមែនតើនេះធ្វើមកជិះនេះបេះវាចាញ់វាឡើងវិញដែរណាចឹងមិនថាគេតាគេដាំគេប្រើថ្នាំប្រើអីហើយបងចឹងទេមិនបានលក់នៅលើទីផ្សារទេហើយយើងដាំតាមយថាកម្មចឹងដូចងាយហ៎មើលតកូវនេះចឹងចឹងអីមកខាងនេះក៏អញ្ចឹងដេកចាំបាត់ហើយនោះនេះអូផ្លែតែប៉ុនប៉ុនកូនដៃវាដេកចាំមុនយើងមកដែរអាណិតវាឲ្យវាស៊ីតែហ្មងទៅចឹងអូម៉ោង8កន្លះ9ហ្នឹងណាបងប្អូនប៉ុន្តែវានៅអត់ទាន់ល្ងិតទេវាចូលដល់ខែក្តៅវិញអញ្ចឹងនេះមនុស្សខែអខាងនោះអត់ទាន់បានធ្វើតំណាំធ្វើអីទេដោយសារតែវាអត់ទាន់ក្តៅស្រួលបួលចាំមើលពេលដែរដាក់ទទួលបានផលតំណាំមានពោតមានសដៃគួរមានអីចាំថតឲ្យបងប្អូនមើលបន្តទៀតអូខេបាយបាយកង់កូនបើអូកង់កូនបើចូលផ្ទះសិនមិនជីកកង់ជីកកង់ណាលេងអញ្ចឹងទៅអូខេជម្រាបលាបងប្អូន